ជំរាបសួរចា៎ថ្ងៃនេះខ្ញុំនឹងនាំទស្សនិកជនដែលកំពុងតែទស្សនានៅវីដេអូនេះឲ្យស្គាល់ជាមួយនឹងម៉ាស៊ីនត្រជាក់ស៊េរីថ្មីគឺ LG Dual Cool ជាមួយនឹងបច្ចេកវិទ្យា Air Purifying System វាមិនមែនជាម៉ាស៊ីនត្រជាក់ធម្មតាទូទៅនោះទេតែវាជាម៉ាស៊ីនត្រជាក់ដែលមានប្រព័ន្ធបន្សុទ្ធខ្យល់នៅក្នុងម៉ាស៊ីនតែម្ដងបានន័យថាម៉ាស៊ីនត្រជាក់មួយគ្រឿងនេះគឺមានសមត្ថភាពអាចផ្លាស់ប្ដូរសីតុណ្ហភាពនៅក្នុងបន្ទប់ឲ្យត្រជាក់និងមានប្រព័ន្ធបន្សុទ្ធខ្យល់ដែលធ្វើឲ្យខ្យល់ដកដង្ហើមស្រស់ថ្លានៅក្នុងបន្ទប់តែម្ដងជាពិសេសស៊ីភ្លើងកាន់តែតិចនិងលោកអ្នកអាចបញ្ជាជាមួយម៉ាស៊ីនត្រជាក់តាមរយៈ app ក្នុងទូរស័ព្ទដៃបានទៀតផងសូមអញ្ជើញទស្សនាព័ត៌មានលម្អិតទាំងអស់គ្នានេះគឺជាម៉ាស៊ីនត្រជាក់ LG Dual Cool ជាមួយបច្ចេកវិទ្យា Air Purifying System ដូចខ្ញុំបានប្រាប់រួចទៅហើយថាម៉ាស៊ីនត្រជាក់ LG model មួយនេះបានភ្ជាប់មកជាមួយប្រព័ន្ធបន្សុទ្ធខ្យល់ផងដែរដោយម៉ាស៊ីនត្រជាក់មួយនេះអាចមានសមត្ថភាពត្រួតពិនិត្យចាប់យកធូលីដីបាក់តេរីនិងមេរោគកខ្វក់ដែលមាននៅក្នុងខ្យល់ក្នុងបន្ទប់ដែលមានទំហំតូចរហូតដល់1មីក្រូការធ្វើការរបស់វាបែងចែកជា3ដំណាក់កាលធំៗគឺត្រួតពិនិត្យចាប់យកនិងបន្សុទ្ធខ្យល់មានន័យថានៅពេលដែលម៉ាស៊ីនត្រជាក់ត្រួតពិនិត្យឃើញមានធូលីដីឬក៏បាក់តេរីភ្លាមនោះវានឹងបញ្ចេញអនុភាពអ៊ីយ៉ុង5លានម៉ូលេគុលក្នុង1ម៉ែត្រការ៉េមកប្រមូលសារធាតុប៉ះពាល់ធ្វើឲ្យខ្យល់ក្នុងបន្ទប់បរិសុទ្ធមិនមានផលប៉ះពាល់និងបំបត្តិក្លិនក្នុងពេលវេលាជាមួយគ្នាតើយើងអាចដឹងតាមវិធីណាថាបរិយាកាសក្នុងបន្ទប់ស្អាតដល់កម្រិតណាយើងអាចដឹងតាមរយៈអេក្រង់ LED ដែលបង្ហាញពីដំណើរការទាំងអស់នោះមាន6ពណ៌ដែលចាប់ផ្ដើមពីពណ៌ស្វាយពណ៌ផ្កាឈូកពណ៌ក្រហមពណ៌តាក្រូចពណ៌លឿងនិងពណ៌បៃតងពណ៌បៃតងបែបនេះបង្ហាញថាខ្យល់បរិសុទ្ធយើងអាចមើលពណ៌ទាំងអស់នេះតាមរយៈអេក្រង់ LED ហើយយើងក៏អាចមើលតាមរយៈទូរស័ព្ទដៃជាមួយនឹង App LG Smart Sync Q ផងដែរពេលនេះយើងនឹងមកទស្សនាទាំងអស់គ្នាថាវាអាចធ្វើដោយអ្វីដែលយើងបាននិយាយពីមុនមកដែរឬទេសញ្ញាពណ៌បៃតងត្រង់នេះបង្ហាញថាបរិយាកាសនៅក្នុងបន្ទប់របស់យើងគឺប្រកបដោយខ្យល់បរិសុទ្ធស្រស់ថ្លាបន្តិចទៀតនេះនាងខ្ញុំនឹងធ្វើការដកពិសោធន៍គឺផ្ទះជាមួយនឹងកតុកតាមួយនេះជាមួយនឹងម៉ាស៊ីនត្រជាក់មួយហ្នឹងសញ្ញាពណ៌ស្វាយនេះបញ្ជាក់ថាក្នុងបន្ទប់របស់យើងគឺកំពុងតែមានបាក់តេរីនិងមេរោគកខ្វក់នៅក្នុងខ្យល់ឥឡូវនេះយើងនឹងធ្វើការចុចប៊ូតុង Air Purify នៅលើតេឡេនេះគឺជាសញ្ញាប្រាប់ថាយើងបានចុចពណ៌ Air Purify នៅក្នុងតេឡេហើយតួលេខត្រង់នេះនឹងថយចុះបន្តិចម្ដងនោះមានន័យថាប្រព័ន្ធបន្សុទ្ធខ្យល់ចាប់ផ្ដើមដំណើរការវានឹងផ្លាស់ប្ដូរពណ៌ទៅដូចដើមវិញគឺមាន6ពណ៌ដូចបានរៀបរាប់ខាងលើរហូតត្រឡប់ដល់ពណ៌បៃតងនោះបញ្ជាក់ថាបន្ទប់របស់យើងគឺមានភាពស្រស់ថ្លានិងបរិសុទ្ធចំណែកសមត្ថភាពក្នុងការផ្ដល់ភាពត្រជាក់ក៏មិនធម្មតាផងដែរព្រោះម៉ាស៊ីនត្រជាក់ LG Dual Cool ជាមួយបច្ចេកវិទ្យា Air Purifying System ប្រើប្រាស់ប្រព័ន្ធ Dual Compressor ដែលធ្វើឲ្យសមត្ថភាពត្រជាក់លឿនជាងមុន 40% ហើយក្នុងខណៈពេលជាមួយគ្នាវាក៏ជួយសន្សំសំចៃភ្លើងរហូតដល់ 70% ផងដែរចំណែក Compressor ក៏ទទួលបានការធានារហូតដល់រយៈពេល10ឆ្នាំដែលអាចនិយាយបានថា LG ជាក្រុមហ៊ុនមុនដំបូងគេបង្អស់ក្នុងទីផ្សារដែលហ៊ានធានាCompressor យូរដល់ថ្នាក់នេះហើយកញ្ច្រែងត្រជាក់និងកញ្ច្រែងក្តៅក៏មានការធានារយៈពេល3ឆ្នាំផងដែរមុននេះបន្តិចនាងខ្ញុំក៏បានបង្ហាញពី App LG Smart Sync Q ដែលធ្វើការបានច្រើនជាងនេះដោយយើងអាចបញ្ជាម៉ាស៊ីនត្រជាក់របស់យើងទោះបីយើងមិននៅជិតម៉ាស៊ីនត្រជាក់ក៏ដោយវិធីសាស្ត្រប្រើប្រាស់ក៏មិនមានអ្វីច្រើនផងដែរដែលគ្រាន់តែ download app LG Smart Sync Q ក្នុងទូរស័ព្ទដៃរបស់យើងបន្ទាប់មកភ្ជាប់ជាមួយម៉ាស៊ីនត្រជាក់តាមរយៈ WiFi ហើយយើងក៏អាចគ្រប់គ្រងការប្រើប្រាស់គ្រឿងអេឡិចត្រូនិករបស់ LG ផ្សេងទៀតតាមរយៈ app មួយនេះបានផងដែរនេះគឺជាសមត្ថភាពដ៏អស្ចារ្យរបស់ម៉ាស៊ីន LG Dual Cool ជាមួយបច្ចេកវិទ្យា Air Purifying System វាល្អបំផុតសម្រាប់អ្នកដែលកំពុងតែស្វែងរកទិញម៉ាស៊ីនត្រជាក់និងមានបំណងចង់ផ្លាស់ប្ដូរម៉ាស៊ីនត្រជាក់លោកអ្នកអាចពិចារណាជាមួយនឹងម៉ាស៊ីនត្រជាក់ model នេះបានអរគុណចំពោះការទស្សនានៅវីដេអូនេះ